ទស្សនិកជនជាទីមេត្រីកម្មករកម្មការនីកាត់ដេនៅរោងចក្រកូស្មូក្នុងខេត្តកណ្ដាលប្រមាណជាង200នាក់នៅព្រឹកថ្ងៃសុក្រនេះបានឡើងមករកអន្តរាគមន៍ពីក្រសួងការងារនិងស្ថាប័នពាក់ព័ន្ធដើម្បីជួយដោះស្រាយបញ្ហាការងាររបស់ពួកគេបើតាមការអះអាងរបស់តំណាងសហជីពបានដឹងថាមូលហេតុដែលក្រុមកម្មករឡើងមករកអន្តរាគមន៍ដល់ក្រសួងការងារនិងស្ថាប័នពាក់ព័ន្ធនេះដោយសារតែក្រុមហ៊ុនបានកាត់លុយពួកគេដោយគ្មានមូលហេតុទៀតបែបនៃសាច់រឿងហ្នឹងគឺនៅថ្ងៃទី3ពេលព្រឹកហ្នឹងកម្មករបានសួរនាំអំពីការសេចក្តីប្រកាសផងក្រុមហ៊ុនថានឹងកាត់លុយកម្មករនិងលុយជំនាញនិងលុយបន្ថែមម៉ោងដែលកម្មករធ្លាប់ទទួលបាន4-10ឆ្នាំហើយមកតែនៅពេលបដូរនាយកថ្មីគាត់កាត់លុយផងកម្មករហើយនៅពេលដែលកម្មករផ្ទាល់លោកមឿនឈីតនេះក៏ទៅសួរថាហេតុអីបានកាត់លុយកម្មករគាត់ប្រាប់ថាមកពីអត់មានអីបានធ្វើកាត់លុយកម្មករប៉ុន្តែនេះជាចេតនាមួយដែលក្រុមហ៊ុនកំពុងតែធ្វើឲ្យកម្មករហ្នឹងមានការជួយច្បល់ចឹងកម្មករទាំងអស់គាត់អត់សប្បាយចឹងនឹងការកាត់លុយគាត់នឹងការប្រាអំពើហិង្សាមកលើកម្មករដូចគ្នាចឹងគាត់ទាំងអស់គ្នាខ្ទប់កោតកម្មលៀមនឹងថ្ងៃទី3ពេលថ្ងៃត្រង់ហ្នឹងកម្មករម្នាក់បានឲ្យដឹងទីថាការតវ៉ារបស់ពួកគេអស់រយៈពេលជាង10ថ្ងៃហើយមិនមានដំណោះស្រាយនោះទេហើយក្រុមហ៊ុនបានគម្រាមកំហែងនឹងប្រាអំពើហិង្សាលើពួកគេផងដែរបាទហើយវាគម្រាមខ្ញុំថាទៅធ្វើដោះតាមបន្តិចឲ្យលុយហាងមេធាវីបងមហាងមេធាវីហ្នឹងហើយឲ្យមេលុយមេធាវីតិចដោះស្រាយបានហើយលែងមានការធ្វើកោតកម្មទៀតណាតំណាងក្រសួងកាងារបានចេញមកទទួលញាត់ពីក្រុមកម្មករនិងបានសន្យាចុះដោះស្រាយប៉ុន្តែมันបានកំណត់ពីពេលវេលាច្បាស់លាស់ក្នុងការចុះដោះស្រាយនោះទេហើយរងចាំការចាត់តាំងពីអាយដមរំត្រីដើម្បីរៀបចំក្រុមការងារចុះទៅហើយជំរាបបងប្អូនយើងថាយើងនឹងចុះទៅធ្វើការដោះស្រាយនៅនោះបើសិនជានយោជក់มันធ្វើការដោះស្រាយនៅទីតាំងក៏យើងមានអំណាចនឹងអញ្ជើញគាត់មកដោះស្រាយដល់ក្រសួងដែរអញ្ចឹងឲ្យបងប្អូនយើងមានការសង្ឃឹមហើយចេញពីនឹងអាចព្រមសាយឬក៏អាចជើញទៅណានៅនឹងនេះបាទអស់នៅពី3កន្លែងជំរាបបងក្រុមកម្មការឲ្យដឹងថាបន្ទាប់ពីចេញពីក្រសួងការងារនេះពួកគេនឹងទៅរកអន្តរាគមនៅមន្ទីររដ្ឋសភានិងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរបើតាមការអាងរបស់កម្មករទីរដឹងថាប្រសិនបើមិនមានដំណោះស្រាយទេពួកគេនឹងឡើងមកតវ៉ាដល់ក្រសួងការងារជាថ្មីម្ដងទៀតខ្ញុំបាទសុគន្ធធ្វើសេចក្តីរាយការណ៍ពីមុខក្រសួងការងារ